រឿងទី171គឺអាយុវឌ្ឍនកុមាររឿងហ្នឹងពេញនិយមណាស់ឲ្យតបនចម្រើនបុជនតបនចម្រើនបុជនលោកទេសធរហ្នឹងហើយតែបច្ច័យដន់រឿងហ្នឹងវាចំទី171ហ្នឹងរឿងអាយុវឌ្ឍនកុមារបានន័យថាកុមារដែលមានអាយុច្រើនចម្រើនឡើងដល់ទៅ120បានស្លាប់ក្នុងរវងកញ្ចក់ដាក់ថាព្រះបរិទ្ធអាចការពារអាយុជីវិតឲ្យរួចចាកភយន្តរាយនឹងឲ្យរួចចាកភយន្តរាយព្រះបរិទ្ធណាខ្ញុំព្រះបរិទ្ធសោតញ៉ឹងស្គាល់ព្រះបរិទ្ធណាព្រះបរិទ្ធណាព្រះបរិទ្ធដែលនិមន្តលោកសោតណោះអូកាសៈវិបតព្រះពាហយៈសព្វសម្បត្តិសតិយាអាចារ្យថាចង្អោហ្នឹងហើយសូមព្រះអង្គចម្រើននូវព្រះបរិទ្ធដើម្បីការពារទុកសោកភ័យអន្តរាយទាំងឡាយទាំងពួងហ្នឹងហើយហើយលោកចាប់ផ្ដើមព្រះបរិទ្ធសោតសាគេកាមេចរូបេអាហ្នឹងតើតើចឹងហ្នឹងព្រះបរិទ្ធយើងនិយាយថាព្រះបរិទ្ធនេះបរិទ្ធនោះក៏លោកមិនសូវយល់អញ្ចឹងព្រះបរិទ្ធសោតប៉ុន្តែព្រះបរិទ្ធហ្នឹងវាមានការពារបានដោយហេតុការពារមិនបានក៏ដោយហេតុមិនមែនបុគ្គលដែលមិនមែនសាងល្អធ្វើល្អសោះធ្វើតែអាក្រក់ហើយឲ្យព្រះបរិទ្ធហ្នឹងការពារអត់មានទេឧទាហរណ៍ព្រះបរិទ្ធការពារបុគ្គលហ្នឹងគាត់ធ្វើចោលលួចគេប្លន់គេសម្លាប់គេហើយមកឲ្យលោកសូត្រព្រះបរិទ្ធដើម្បីការពារកុំឲ្យគេបលិះចាប់បានកុំឲ្យជាប់គុកសម្លាប់គេហើយព្រះបរិទ្ធហ្នឹងជួយអត់បានទេបើព្រោះវាអាក្រក់ទៅហើយជួយអត់មិនមែនមែនយោបើអាក្រក់ឲ្យទៅជួយអត់មិនព្រះបរិទ្ធហ្នឹងมันខ្វះទេអ្នកសម័យព្រះក៏អញ្ចឹងដែរពេលខ្លះធ្វើតែអំពើបាបទីចុងប្រចាប់រត់រោព្រះឲ្យជួយក៏ជួយអត់បានដែរបើជួយមិនបានទេពេលខ្លះជួយបានតែបានមកខណៈរួចតែពីមកខណៈហ្នឹងចប់ហើយទៅវិញហើយជួយអត់បានទេបើសិនជាព្រះបរមសម្ពុទ្ធព្រះអង្គជួយបានម្លេះព្រះបាទសព្វពុទ្ធត្រូវជាឪពុកមីផងត្រូវជាឪពុកក្មេកផងព្រះអង្គអាចជួយកម្លោយពធរនីស្រោបានបាត់ហើយសាច់ញាតិព្រះអង្គផងត្រូវជាឪពុកមីផងត្រូវជាឪពុកក្មេកទៀតព្រោះឪពុករបស់នាងពំពាតែព្រះអង្គជួយមិនបានទីបំផុតបបាទសព្វពុទ្ធត្រូវពធរនីស្រោទេវតនត្រូវជាបងប្អូនជីដូនមួយហើយក៏ត្រូវជាបងថ្លៃដែររបស់ពុទ្ធជាម្ចាស់តែព្រះបរមសម្ពុទ្ធជួយមិនបាន
រហូតដល់ទេវតាបាត់ណាបាត់ណៃញ៉ាំងទោសអនន្តរិយកម្មឲ្យកើតទធរណីស្រោនៅមុខវត្តចេតពុននឹងដែរអញ្ចឹងបានន័យថារអ្នកណាឲ្យជួយបាត់បើយើងធ្វើតែអំពើបាបនោះមែនទេញោមណាធ្វើអំពើបាបអ្នកណាឲ្យជួយបានបន់ព្រះសម្ពះទេវតាបន់វត្ថុស័ក្តិសិទ្ធឲ្យជួយថែជួយរក្សាគេមើលដែរណាអ្នកថែយើងគេមើលដែរណាទេវតាក្នុងម្នាក់មានទេវតាតាមថែម្នាក់ហ្នឹងហើយប៉ុន្តែទេវតាហ្នឹងវាថែតែមនុស្សណាល្អដែរទេមនុស្សអាក្រក់វាហុញថែមើលដល់បើកមិនតាន់ចូលឡានវាស្អប់វាចូលឡានហ្មងវាខូចខូចពេកឯណោះទេវតាគេរក្សាគេថែបុគ្គលណាដែលមានសិលបុគ្គលណាដែលមានគុណចេះដឹងគុណតបគុណតបឧបការគុណជាមនុស្សសមគួរដល់ការសន្តោសអញ្ចឹងបើចង់ធ្លាក់ទឹកទេវតាជួយវិញថែព្រោះអីគេសម្បូរបុណ្យពេកញាតិញោមធ្លាប់ស្ដាប់រឿងអនាថាបិណ្ឌហើយទេវតារហូតទៅដល់បុណ្យរបស់អនាថាបិណ្ឌខ្លាំងពេកទេវតាអត់អាចនៅលើខ្លោងទ្វារនឹងជាប់លាប់បានទេត្រូវតែអនាថាបិណ្ឌដើរចូលមកត្រូវតែទេវតាចុះពីខ្លោងទ្វារហើយពួកបុណ្យវាខ្លាំងពេកណាហើយគ្រប់ទិសនៃខ្លោងទ្វារទេវតាតាមជួយថែអនាថាបិណ្ឌទាំងអស់ដល់ពេលអស់ទ្រព្យសម្បត្តិទេវតាខ្លាចអស់ទ្រព្យទៅជួយប្រាប់ទៀតឃើញទេនឹងរឿងហ្នឹងវែងឆ្ងាយទៀតគ្រាន់ថាបុណ្យវាខ្ពស់ទេវតាតាមថែអ្នកអត់បុណ្យសោះអត់បុណ្យសោះមិនដែលធ្វើស្អីសោះណាធ្វើបាបគេមើលអត់ឃើញប៉ុន្តែយើងធ្វើនឹងទេវតានឹងឃើញនឹងហើយយើងធ្វើស្ងាត់ស្ងាត់នឹងគេមើលវាមិនឃើញប៉ុន្តែគុណអាទេវតាអ្នកថែយើងនឹងគេមើលឃើញអញ្ចឹងអំពើនឹងវាអាក្រក់ណាស់បើមិនខ្មាស់ទេវតាក៏ខ្មាស់ខ្លួនយើងដែលយើងលួចធ្វើបាបមែនទេញោមញោមអត់មានលក្ខម្បាំងបានទេហើដោយពាក្យបច្ចេកទេសគេនិយាយសពថ្ងៃគេថាគ្មានឡើយអាចកម្បាំងនៅលើโลกនេះគេថាចឹងមិនមែនតែលើโลกទេលើប្រសក់ក៏អត់មានអាចកម្បាំងដែរព្រោះโลกវាអត់អាចកម្បាំងទេលើโลกវាកោផ្ទៃទៅហើយតែใจវានៅបានផងតែលើប្រសក់មានសក់ហ្នឹងក៏អត់មានអាចកម្បាំងដែរមែនទេញោមឥឡូវស្ដាប់រឿងនេះសិនរឿងហ្នឹងអាម៉េចក្នុងសម័យពុទ្ធកាលមានសម្លាញ់ពីរនាក់នៅនឹងទឹកដីនៃនិគមមួយឈ្មោះទីខៈឡំពិកៈនិគមហ្នឹងឈ្មោះអញ្ចឹងពួកម៉ាក់គ្នាតាំងពីក្មេងមកពីរនាក់ហ្នឹងប៉ុន្តែ
ដល់ទៅពេលពេញរូបពេញរាងនាំគ្នាកើតចិត្តនឿយណាយនឿយណាយក្នុងជីវិតជាគ្រវិគ្រវិះក៏បបួលគ្នាទៅបោះជាតបោះទៅខ្ញុំមិនមែនបោះសាសនាពុទ្ធទេណាសាសនាផ្សេងទៅបដិបត្តិផ្សេងតាមកន្លងរបស់ព្រាហ្មណ៍ចាស់ចាស់ពីមុនមកទៅបដិបត្តិនៅក្នុងព្រៃទៅនឿយណាយខ្ញុំអើយហ្នឹងនឿយណាយថងថាអ្វីវាតដែលតដែលណាខ្ញុំតាមពិតទៅបើនិយាយពីព្រះអរហន្តលោកនឿយណាយច្រើនណាក្នុងពុទ្ធសាសនាយើងហ្នឹងណាព្រះអរហន្តលោកនឿយណាស់ដែលហ្នឹងលោកធុញញាតិញោមរាល់ថ្ងៃមានធុញអាដែលអាដែលព្រលឹមឡើងលុបមុខអាដែលអស់ពីលុបមុខក៏អីញ៉ាំអាដែលអស់ពីញ៉ាំអីជុះអាដែលណាហ្នឹងព្រះអរហន្តលោកធុញបែបហ្នឹងអាដែលញាតិញោមអត់ធុញណាអត់ស្អើធុញទេដល់ទៅពេលជួបຕົកហើយຕົកអាដែលអាយុព្រាត់ព្រះអាដែលពីមួយជាតិទៅមួយជាតិហ្នឹងវាដដែលអញ្ចឹងទេឥឡូវដូចចហាន់ត្រង់អញ្ចឹងបើយើងអត់គិតទៅធុញអត់អីទេប៉ុន្តែយើងគិតមើលប្រហែលឆ្នាំហ្នឹងព្រះអង្គតាំងកើតមកមកបួសឥឡូវហ្នឹងតែដល់ម៉ោង11ឆាន់ទៀតដែរហ្នឹងណាឯតែឆាន់ហើយតែងាយតិចទៅទៀតអស់ទៀតដែរហើយញាតិញោមអញ្ចឹងណាងាយដាក់ទៀតដែរមែនទេញាតិញោមជីវិតហ្នឹងវាដដែលអញ្ចឹងដល់ទៅចាស់តិចទៀតຕົកកាន់តែខ្លាំងຕົកដដែលអញ្ចឹងបានព្រះអរហន្តលោកខ្លាចណាលោកធុញណាហ្នឹងលោកធុញណាធុញណាកើតចាស់ឈឺស្លាប់ដដែលអញ្ចឹងសើចកាយបានមកផ្លែតរួចពីហ្នឹងຕົកក្រំគ្រាក្នុងជីវិតຕົកប្តីប្រពន្ធຕົកកូនចៅຕົកម៉ែឪហ្នឹងຕົកមកຕົកពេកហ៎អរពេលស្រាក់ស្រានបានចាប់ពីថ្ងៃនេះតមុខញោមលើឯងញោមណែបើអត់តន់មានប្តីមានប្រពន្ធគ្រាន់តែថានៅសម័យខ្លះនៅសម័យដូចបងនៅពេញកម្លាំងអញ្ចឹងពេញចិត្តអញ្ចឹងចេះសម័យបើសិនមានប្រពន្ធដូចគេបែបសុបាយនៅចេះសុបាយខ្លះញាតិញោមចង់សុបាយដូចខ្មែរអីចឹងដែរបើសិនជាសឹកទៅមានប្រពន្ធគេបែបសុបាយណាមកទៅឃើញភ្លេងការឃើញរោងការគេប្រងព្រាតតាមផ្លូវវាបានការគេនឹងសុបាយណាតែដល់ញោមអ្នកការហើយណាអាពេលការហើយមានកូនទៅមុខនេះអត់មានសុបាយទេចំណាំមើលចុះអត់សុបាយទេអត់សុបាយទេក៏មកអួតថាថាសុបាយស្មានជឿទេមែននិយាយមែនតែបើដូចព្រះអង្គនេះលោកដកលោកតាសម្បូរចេញដូចព្រះអង្គយើងកន្លោះទាំងអស់ទាំងកណាទាំងបងសកន្លោះយើងនៅមានសម័យដែរបើសិនសឹកទៅមានការងារមានប្រពន្ធដឹងសบายមែនទេនៅសម័យអ្នកអាមានប្រពន្ធហើយនេះហើយមានកូនលែងសบายមកងាកកូនឈឺងាកប្តីឈឺអាងាកប្រពន្ធឈឺងាកជាពាក់អង្គការងាកគេមកទាលុយងាកគេហៅការមួយខែឥឡូវនេះការចង់20ថ្ងៃហើយចង់20រោងហើយមួយខែអានេះការ
បើបនខ្មោចអា5000គេមិនសូវល្អអាការនេះចង់ដៃគេ5000ក៏មិនកើតតើតែ50000 100000អីចឹងទៅចាំបើមួយខែហ្នឹងកើតតែ20រោងរហូតឯណាហើយនេះញោមចឹងដែរណាញោមហើយសួរសុកឯងសុកស្អីមានស្អីសុកហើយក៏មកអួតតែសុកណាកណាសុកព្រះអង្គសុកជាងមកខ្វាមជឿទេតើមិនជឿទេចាំបើព្រះអង្គដឹងចឹងហើយមិនក៏មិនបួសឲ្យងាប់ហ្មងទៅថាចង់បួសតោះងាប់ហ្នឹងណាតែខ្លាចតើវាអត់បន់អត់បន់នៅតោះងាប់ណាពេលវេលាវាប្រែព្រោះឲ្យលោកឥឡូវចង់ថ្ងៃនោះលែងចង់ដូចញោមចង់កាទៀវវាព្រឹកទៅដល់ផ្សារអញ្ចឹងចេញទៅដាក់កាទៀវមកទៅដល់ដាក់កាទៀវមួយចានស្អើទៅដល់នោះឃើញនំចុះឲ្យស៊ីនំចុកវិញទៅបានវាពេលខ្លះវាអញ្ចឹងអាចិតនឹងវាអញ្ចឹងអញ្ចឹងមកសូរិគុណបោះសក្តអត់មកថាអត់ដឹងបើសួរញោមញោមសួរអត្មាថ្ងៃហ្នឹងនិគុណសក្តអត់ស្មានថាអត់ទេបោះអត់សក្តទេថ្ងៃហ្នឹងចុះស្អែកកាណាដឹងស្អែកតើបងថ្ងៃហ្នឹងតើសក្តហ៎ហើយច្រើនអត្មានិយាយលេងតាមក្រែទេបាទអត្មាបោះឲ្យរហូតដល់ថ្ងៃសក្តមកណាបោះរហូតដល់ថ្ងៃសក្តមកចុះមិននិគុណមិនសច្ចាខ្លួនណាច្បាស់ថាអត់ទេមិត្តភ័ក្តិអាត្មាណាកាលនៅរៀនបាក់ដបប្រឡៃមួយគ្នាណាលោកទាំងអស់មានប្រសាទមួយសួរអង្គនេះនៅខេត្តនេះអង្គនេះនៅខេត្តនេះនេះគេថាគេបួសរហូតគេមើលឃើញសក្តីនៅណាយក្នុងកម្មគុណនឹងច្រើនណាស់អានោះគេថាប្រហែលជាបួសអាយុបានប៉ុណ្ណេះរៀនចប់ប៉ុណ្ណេះបែបសឹកអានោះគេថាកណាបែបទៅរហូតតែបានប្រែកពីវិសុទ្ធមៈចប់ទៅយល់ដឹងធម៌អាចំណុចនឹងខ្លះទៅបដិបត្តិឥឡូវអ្នកថាបុះអត់សឹកសឹកអស់ហើយមានសល់មួយញោមហើយអាស្មានឹងក៏ប្រុសតែមួយដែរណាប្រុសតែមួយអ្ហ៎តិចទៀតគេលោលុយណាយនៅត្រូវតែបោះតែមុនដែរឲ្យតែបោះតែមុនសិនចាំបើអាស្មាសួរតែបោះនឹងសិនបើតបោះហ្នឹងក៏សុំគ្នាគាត់សម្លាញ់ហ្នឹងតើបើឯងវាចង់ទៅហើយទៅចុះចុះខ្ញុំនៅម្នាក់ឯងក៏បាននោះទៅវិញទៅក៏បកស្បៃបកសម្ពតកាសាយផោះជាតបោះហ្នឹងចេញទៅយកអលង្ការដែលមាននៅផ្ទះសល់ពីឪពុកម្ដាយយកទៅលក់ដោះដូរបានប្រកបអាជីវកម្មជួញប្រែលក់ដូរបានប្រាក់បានកម្រៃខ្លះចិញ្ចឹមជីវិតមិនយូរប៉ុន្មានក៏ស្ដីតដឹងនាងម្នាក់នឹងចំភូមិនឹងទៅកាតែសឹកឲ្យគេកាសឹកជាប្រសពឲ្យមែនទេញោមដោះបើសឹកកាសឹកទៅអីហើយញោមនិយាយរហងៃអញ្ចឹងអើយលោកឥឡូវតែសឹករហតែប្រពន្ធហើយចុះបើមិនសឹករហប្រពន្ធរហឆ្កែអញ្ចឹងដំងនោះយាយអត់ក្រចឹងមកអីមកគេសឹកហើយរឿងគេគេហោពុនហោពុនរឿងគេក៏ទៅវល់ឯទៀតមែនទេញ៉ឹងបោជាបដិបត្តិតែគេនៅលោកហ្នឹងទៅគេទៅហើយទៅណាទៅទៅងាប់ងាប់ឈួតក៏ឈួតទៅមិនខាន់មិនមែនលោកទៀតទេណាមែនទេញោមប៉ិនរងថ្ងៃហ្នឹងអញ្ចឹងអូខ្សឹបដាក់ទៅជាញ៉ឹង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 អូចាំមើលវារស់ស៊ីអីចាំមើលវាមានអីហូចាំមើលអានឹងវាទិញអីតាំងជួសំសពលុយពីលោកមកហើយអូចេះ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 
ស្មារតីកុំទៅហត់ជាមួយគេគេសឹកហើយទៅទៅសឹកឃើញឃើញរកប្រពន្ធហ្នឹងចាំបើសឹកឯងគេរកប្រពន្ធហើយណែបើអត់តាន់រកប្រពន្ធគេបោះអញ្ចឹងលើឯងញោមនឹងអោវធូអញ្ចឹងស្រួលស្ដាប់គ្នាបណ្ដាណាស់ដល់បានអញ្ចឹងញញញញញញអាតមមកមួយមកពីរមកពេញភូមិមកជាពិសេសយាយយាយនោះមកមិនមែនយាយយាយយាយនេះណាយាយយាយយាយស្រុកគេឯងកែមកបើថាតាតាតាពូពូនេះមិនងាយបើយាយយាយអ៊ីអ៊ីចែកចែកនេះគូទៅអូអស់ទោះទៅកាទៅមិនស្រួលមិនទឹកនឹងប៉ុណ្ណាគេឲ្យមកកែវចឹងដែរផឹកគេចាំមើលចាំមើលផឹកអត់ទឹកនឹងដល់ពេលលើកលើកមកមកកែវដាច់ម៉ាត់ងាប់អាអញតកាថ្ងៃមុនឃើញទឹកនឹងផឹកឯងផឹកចោលផ្កាប់មុខហើយនេះញោមមិនស្រួលទេមែនទេញោមណាណាញោមណាអាគ្នាមិនផឹកថាមកកែវដល់អាគ្នាផឹកតែផឹកកាប់មុខអាដល់លោកធ្វើអីក៏ខុសដល់អាសឹកទៅវិញគេនិយាយដើមទៀតចឹងព្រះអង្គកុំឲ្យគេនិយាយដើមហ៊ានចេះឲ្យបានចំណេះខ្ពង់ខ្ពស់សឹកមកទៅធ្វើការរាជការធ្វើការក្រុមហ៊ុនមានចំណេះជំនាញណាអាហ្នឹងបើគេនិយាយដើមយើងកុំលឺសំខាន់ខ្ញុំទៅមានចំណេះរបស់ខ្ញុំមែនទេអាហ្នឹងហ្នឹងជាចំណុចដែលល្អហើយបើថាយើងមិនចេះស្អីទេទៅដល់ទេនឹងធ្វើស្អីទេគេហៅថាអានទឹកកោឡូតនឹងទឹកកោឡូតអើញោមអើយអើលើដល់រឿងតបោះមិញទៀតចោះចេះតបែកស្មាមួយរយៈនេះបែករហូតទេនេះបែកទៅនោះទេនេះបែកទៅនោះបើចង់វិញខានទេយូរតស្អែកស្អែកមកទៀតមកមកទេទៀតញោមណាបើវាទៅដឹកងាត់វិញតែមិនចឹងក៏បែកដល់ពេលគាត់ស្ដីតដឹងប្រពន្ធនៅចុងភូមិហ្នឹងបានជាស្វាមីភរិយាមិនយូរប្រហែលក៏កកើតបានកូនប្រុសមួយញាតិញោមបានហើយបានបន្តពូជហ៎ក៏ទៅនិមន្តតបោះជាមិត្តភក្តិសម្លាញ់នៅអាស្រមនឹងព្រៃហ្នឹងដើម្បីមកធ្វើជាទៀនបើខ្មែរយើងគេហៅថាមកនាំសេរីមង្គលថ្ងៃមង្គលគឺថ្ងៃប្រសូតបុត្របានថ្មីថ្មីអញ្ចឹងជាថ្ងៃមង្គលអញ្ចឹងក៏គិតថាបានកូនប្រុសល្អស្អាតក៏អញ្ជើញព្រាហ្មណ៍នឹងមកដើម្បីធ្វើពិធីសេរីមង្គលដល់ទៅពេលអញ្ចឹងតបោះនឹងមកដល់ពីរអ្នកប្តីប្រពន្ធថ្វាយមង្គមបាយមង្គមតបោះនឹងហើយតបោះនឹងឲ្យពោសុំឲ្យអ្នកទាំងពីរនឹងអាយុវែងបានសុខបានចម្រើនគ្នាតទៅអាយុវែងតកូនឲ្យកូនថ្វាយមង្គមតបោះអត់ជូនពោស្ងាត់ឈឹងណាស់ស្ងាត់ឈឹងអត់ព្រមជូនពោជូនជ័យអីឆ្ងល់បោះណាស់លោកម្ចាស់ហេតុអីបានខ្ញុំកណានឹងប្រពន្ធថ្វាយបង្គំទៅលោកម្ចាស់ឲ្យពរថាអាយុវែងហើយចោះដល់កូនខ្ញុំកណាពរក៏មកឲ្យមាត់ក៏មកឲ្យនឹងបានន័យថាយ៉ាងម៉េចព្រះអង្គបានតបោះនឹងថាណែឧបាសកណែសំឡាញ់
បានជាអាត្មាឲ្យពោថាប្តីប្រពន្ធនឹងអាយុវែងវាសមតែអាត្មាមិនឲ្យពោកូនរបស់អ្នកគឺកូនរបស់អ្នកនៅរស់បានតែ6ថ្ងៃទៀតទេដល់ថ្ងៃទី7កូនរបស់អ្នកស្លាប់ហើយចឹងបាទអាត្មាមិនឲ្យពោអាយុវែងឃើញទេញោមចឹងញោមអាត្មាមើលញោមអត់ឃើញទេចឹងញោមថ្វាយអង្គមប្រគេនបច្ច័យស្អីទាំងចេះជូនពោឲ្យញោមបានសុខចម្រើនអាយុវែងណាញោមខែក្រោយស្លាប់បាត់មិនដូចកូនឲ្យពោអាយុវែងមិនស្លាប់ចុះអាត្មាមើលមានដឹងដូចតបហ្នឹងណាចេះឲ្យពោទៅណាមែនទេញោមនេះឲ្យពោគេមើលឃើញចឹងហ่ะអញ្ចឹងតបោះហ្នឹងភ័យសំឡាញ់តបោះហ្នឹងភ័យអញ្ចឹងកើតទេខំចេញពីតបោះមកនៅជាទាហាវាសដើម្បីឲ្យបានបន្តពូជពងវងតកូលលើកើតមកបានដល់7ថ្ងៃត្រូវស្លាប់សួរតបោះចាលើគោឲ្យខ្ញុំនឹងធ្វើយ៉ាងម៉េចដើម្បីរក្សាជីវិតកូននឹងបានតបោះនឹងថាអ្នកដែលការពារបានមានតែសមណគោដំទេជាសាសនាខុសពីសាសនាយើងបើអ្នកឯងចង់ការពារអាយុជីវិតកូនរបស់អ្នកឯងតើតែអ្នកឯងលះបង់សាសនារបស់យើងទៅរកសាសនារបស់សមណគោដំប៉ុន្តែពីបរមបរាណាកណាចាពីដើមមកគេមិនដែលបោះបង់សាសនាខ្លួនឯងទេអញ្ចឹងស្រេចតែអ្នកឯងទៅចោះជាសិទ្ធិរបស់អ្នកឯងតើបោះទទួលចង្ហាន់ហើយចូលទៅក្នុងអាស្រមក្នុងព្រៃវិញបាត់គាត់ពីអ្នកប្តីប្រពន្ធគាត់ឆ្លាញ់កូនគាត់អត់ខ្វល់សាសនាទេណាញោមកូនណាញោមញោមឆ្លាញ់កូនទោះអក្រក់ល្អអីកូនណាមែនទេញោមណាកូនណាឆ្លាញ់ស្មៅជីវិតទេកែវភ្នែកទេកូនណាហាកូនណាអើចឹងបាទពេលខ្លះសរសើរញោមញោមស្រីស្រីណាខំលាក់បាំងគេខ្មាស់តាំងតែពីក្មេងរហូតដល់ពេញវ័យតើតាមានកូនណាកូនយំប្រលិចដោះបៅឲ្យកូនបៅមុខគេមិនខ្មាស់ណាគេនឹងដើម្បីអីកូនណាកូនណាមែនទេញោមចឹងមែនទេកូនណាមែនតែញោមទេម៉ែអាត្មាក៏អញ្ចឹងដូចគ្នាកូនណាហើដើម្បីកូនអត់ខ្វល់រឿងខ្មាស់គេអត់ខ្វល់រឿងយ៉ាងណាយ៉ាងណាទេអញ្ចឹងពីអ្នកប្តីប្រពន្ធក៏អត់ខ្វល់សាសនាណាក៏សាសនាទៅសំខាន់ទៅជួបសាមណគោ10ណាទៅដល់សំណាក់ព្រះបរមសម្ពុទ្ធជាម្ចាស់ញោមអើយណាហ្នឹងហេបាយហ៎អាយេតាទៀតចោះតាដល់ថ្វាយបង្គំប្រពន្ធជាម្ចាស់ហើយព្រះអង្គព្រះអង្គលំនាំនឹងដូចគ្នាញោមឲ្យពរប្តីប្រពន្ធនឹងអាយុវណ្ណៈសុខៈពលៈបានអាយុវែងចាប់ដល់កូននឹងយកមកថ្វាយបង្គំអត់ឲ្យពរចឹងដែរដូចតបោះមុនយ៉ាស់បានថាអូដូចគ្នាណាស់ចឹងបានព្រាមនឹងលើកសេចក្តីនេះទូលថ្វាយព្រះសម្មាសម្ពុទ្ធទូលសួរពីបញ្ហាព្រះបរមសម្ពុទ្ធត្រាស់ថាមនាលព្រាម
កូននេះអាយុបានតែ6ថ្ងៃទេថ្ងៃទី7កូននេះនឹងស្លាប់ហើយដោយសារតែមានយក្សមួយឈ្មោះអវិរុទ្ធយក្សអវរុទ្ធកយក្សឈ្មោះអញ្ចឹងដែលជាសេនារបស់ស្ដេចវេស្សវត្តអញ្ចឹងដែនព្រំដែនកំណត់នៃការឆីអាហាររបស់យក្សនោះកំណត់ត្រង់ណាតំបន់ណាគឺគេដៅអ្នកនោះហើយណាដៅអ្នកនោះហើយអ្នកនោះនឹងបានជាអាហារអញ្ចឹងគេត្រូវការអាហារគឺកូនរបស់អ្នកប៉ុន្តែកូនរបស់អ្នកនឹងអាចផុតអំពីសេចក្តីស្លាប់បានដោយសារតែនៅក្នុង7ថ្ងៃទៅមុខនេះត្រូវតែចម្រើនដោយព្រះបរិត្តសូត្រហើយណាញោមព្រះបរិត្តសូត្របើពិតព្រះអង្គដែលចម្រើនតើខ្ញុំព្រះអង្គគួររៀបចំដូចម្តេចពុទ្ធជាម្ចាស់ត្រាស់ធម្មនាលព្រាហ្មណ៍ចូលអ្នករៀបចំតែបណ្ឌលមួយឲ្យស្រួលទៅនិមន្តព្រះសង្ឃ8អង្គឬ16អង្គទៅហើយដាក់កូននៅកដាលឲ្យព្រះសង្ឃពាត់ជុំវិញទៅហើយចម្រើនព្រះបរិត្តសូត្រ7យប់7ថ្ងៃហ្នឹងទៅនោះនឹងការពារអាយុជីវិតរបស់កូនអ្នកបានហើយឃើញទេញោមអើយហ្នឹងហើយធ្វើអញ្ចឹងគាត់ទៅរៀបចំអាសនៈសពគ្រប់ហើយនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្ររាល់ថ្ងៃរាល់យប់8អង្គ16 8អង្គ16 8អង្គ16រាល់យប់ដល់ថ្ងៃទី7ព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គនិមន្តទៅដល់ខ្លួនព្រះអង្គឯងព្រះអង្គនិមន្តទៅពេលដែលព្រះអង្គនិមន្តទៅពពួកទេវតាទាំងចក្រវាលបានហែហោមព្រះអង្គទៅជាកិត្តិយសជាមួយគ្នាញោមអញ្ចឹងជាទូទៅដោយអាត្មាប្រាប់ញោមខាងដើមមិញអញ្ចឹងណាអ្នកសម្បូរបនទេវតាតាមហែហោមតាមថែអញ្ចឹងពពុទ្ធយាងទៅណាក៏ទេវតាទៅតាមដែរឮទេញោមនឹងអ្នកសម្បូរបនអញ្ចឹងព្រះអង្គទៅចម្រើនព្រះបរិត្តសូត្រចម្រើនតាំងពីថ្ងៃរហូតដល់យប់ក្នុងមួយថ្ងៃទី7ហ្នឹងថ្ងៃរហូតដល់យប់ទេវតាណោត្រៀបពេញភូមិរបស់ព្រាហ្មណ៍នឹងឯងស្ដេចវេស្សវ័នអាឡ័យតាប្រើអវរុទ្ធកយៈនេះអញ្ចឹងទៅក្រួយកាងនេះអវរុទ្ធកយៈក៏ធ្វើអភិវន្តនកិច្ចលាស្ដេចវេស្សវ័នដើម្បីត្រូវទៅឆីអាហារគឺកូនក្មេងនឹងឯងដែលកើតនៅក្នុងដែនរបស់ខ្លួនដល់ពេលចេញមកពីស្ដេចវេស្សវ័នមិញបោះព្រួយមកបោះពួយមកកាន់ផ្ទះតាព្រាហ្មណ៍ហ្នឹងចាំបើទៅទៅមានចុះឯណាញោមទេវតាស័កធំធំគេនៅពេញហ្នឹងទេវតាដែលស័កតូចតូចនៅឆ្ងាយពីទេវតាស័កធំធំហ្នឹងពីដំណប់យោជអត់ហ៊ានទៅជិតទេអញ្ចឹងស្ដេចវេស្សវ័នក៏ដោយបរិវារស្ដេចវេស្សវ័នហ្នឹងក៏ដោយជាពិសេសកូនចៅស្ដេចវេស្សវ័នហ្នឹងស័កអត់ធំដូចទេវតាស័កធំធំហែហោមព្រះអង្គទៅទេអញ្ចឹងត្រូវនៅឆ្ងាយពីព្រះវរៈហ្នឹងពី10យោជន៍មកជិតអត់បានទេ
ណាមួយពួកទេវតាស័កធំធំពងស្ដាប់ព្រះបរិទ្ធនឹងមកកុញោមអីនេះឃើញនេះញាតិអស្ចារ្យណាស់ណាឃើញនេះព្រះបរិទ្ធទៅសូត្រទេវតាស្ដាប់ព្រាតពេញពេញភូមិរបស់ព្រាបហ្នឹងបើស្ដាប់ព្រមព្រាតព្រះបរិទ្ធទៅសូត្រចឹងបានថាពេលសូត្រម្ដងម្ដងអាចារ្យអាចារ្យខ្លះប្រកោសប្រកាសទេវតាទាំងឡាយដែលថែរសានោះជ្រោះជ្រងយកឡងដងអូបស្ទឹងបឹងបូករីបបស្អីអាចារ្យសុរីបបតាស្រែយំខាច្បាតំណាំចូលមកប្រជុំគ្នាស្ដាប់ព្រះប្រិទ្ធសូត្រអាចារ្យហៅមកសាសម្រាប់លោកចាប់ដើមសក្កេកម្មេចរុបពេកឫសិខរតនេចន្ទលេខេវមាននេហៅមកអស់មេណានោះមួយទេវតាណាមកនៅអាកាសនៅឯណាណានៃមកលោកសូត្រប្រិទ្ធតន្តំតំណមហេមកស្ដាប់អាហ្នឹងទាំងអស់គ្នាព្រះណមហេអទៅមកមេទៀតចេះចេះចេះទេវតាមកអស់បានហៅមនុស្សមកក្រោយណាញាតិយោចឹងអធិានមកចិត្តព្រោះព្រះប្រិទ្ធហ្នឹងទេវតាកងមកចាប់ព្រះប្រិទ្ធចូលដល់ថ្ងៃទី8ព្រះប្រិទ្ធទៅសូត្រចប់អវិរុទ្ធកយៈត្រូវកំណត់តែឆៃពីម្សិលអញ្ចឹងបើថ្ងៃឆៃពីម្សិលនឹងឆៃមិនបានទេអស់អាណត្តិហើយឆក់ចប់ហើយអត់អាចឆៃបានទេឃើញទេញ៉ឹងអត់អាចឆៃបានទេអញ្ចឹងបានន័យថាអស់អាណត្តិហើយអញ្ចឹងដល់ថ្ងៃទី8ព្រះអង្គយាងទៅវត្តវិញអស់ទៅក្មេងហ្នឹងក៏អស់អាណត្តិយៈឆៃបាត់ព្រោះត្រូវឆៃថ្ងៃទី7ហ្នឹងហើយចេញមកដល់មកឆៃហើយឥឡូវតែចប់នេះចប់នោះអស់ឱកាសបាត់ឃើញទេញ៉ឹងចឹងប្តីប្រពន្ធពីរនាក់ហ្នឹងកណ្ដំកូនទៅកាន់ទីអារាមហើយបកុលកាយថ្វាយខ្លួនទាំងខ្លួនឯងជាប្តីទាំងខ្លួនឯងជាប្រពន្ធទាំងកូនហ្នឹងសុំដល់នៅអបាសកនិងអបាសិកាក្នុងព្រះពុទ្ធសាសនាលែងទៅតបោះនោះហើយចូលមកសាសនាព្រះពុទ្ធកូនហ្នឹងរស់បានរហូតដល់អាយុ120ខ្ញុំបានស្លាប់វែងណាចឹងហើយបានគេដាក់ឈ្មោះគាត់ថាអាយុវឌ្ឍនកុមារគឺអ្នកដែលមានអាយុច្រើនដល់ទៅ120ឬឯងញោមប៉ុន្តែអាត្មាបិទរឿងដឹងសិនមកនិយាយរឿងយើងសិនណាកូននេះបើអត់មានបុណ្យអត់ជួបព្រះទេអត់មាននិស័យអត់ជួបព្រះទេគេរំសំបុណ្យពីអតីតកាលមកណាបានគេកើតក្នុងសាសនាសាសសំណាក់របស់ព្រាបនឹងហើយព្រាបត្រូវឡំមកជួបព្រះណាបើអត់បន់ព្រាមកូនដឹងអត់បានជួបព្រះអត់បានប្រិទ្ធសោតទេគេមិនសំបន់ណាចុះបើយើងស្រឡាងឡាងអត់ដែរធ្វើបន់សោះទៅព្រះប្រិទ្ធសោតមិនសោតសោតពាត់គ្នាសោតមក320អង្គពាត់ពាត់សោតសោតយ៉ាងណាក៏មិនដល់120ដែរតើខ្វះអីអ្នកសោតចម្រើនបជនសោតថ្ងៃហ្នឹងខែក្រោយស្លាប់ឆ្នាំក្រោយស្លាប់ហ្នឹងអាត្មាអ្នកទេសដើរជួបតមកកោកាលមុនហ្នឹងមិនបជនថ្ងៃហ្នឹងឆ្នាំក្រោយមុនទីកូនទេសទៀតណាទេសណាទៀតឯងចម្រើនបជនក៏អត់ទេគាត់ស្លាប់ហើយថ្ងៃចម្រើនបជនហ្នឹងហើយគេចម្រើនបជនអាយុអត់វែងវែងដែរបានមួយឆ្នាំហ្នឹងស្លាប់ទៅយាយអាត្មាប្រពន្ធទៅជួនយាយផនធ្វើបុណ្យចម្រើនបជនឲ្យខែ2ចំហានបជនឲ្យដល់ខែ3ថ្ងៃ29យាយអាត្មាស្លាប់បានតែមួយខែអានោះរឿងពិតទេយាយអាត្មាបកើតមកបើឲ្យតែ29ខែ3អាត្មាធ្វើបុណ្យខួបរហូតរាល់ឆ្នាំធ្វើចំហានបជនខែកុម្ភៈមកស្លាប់ខែមីនា
ចំហើយបើជន់ពី85ចូល86ស្លាប់អាក្នុង86ហ្នឹងឯងចាំមិនយាយរបស់លោកផងមិនក៏មិនអាយុវែងមិនដឹងវែងយ៉ាងម៉េចជួយយ៉ាងម៉េចព្រះបរិត្តសោតជួយយ៉ាងម៉េចអាយុជីវិតដល់ពេលដល់ហើយមែនទេញាតិញោមចឹងអ្វីដែលលុយសាងបុណ្យទុកសគួរខ្លួនឯងសគួរទុកកៃលោមានអបនិស័យត្រូវទុកត្រូវទោសអីជួបព្រះត្រូវទុកត្រូវទោសអីគុណធម៌របស់យើងជួយត្រត្រង់យើងមែនទេញាតិញោមណាអាយុវែងតើយើងខំធ្វើបុណ្យផងសូមអនុមោទនាចាប់ហើយចាប់ប៉ុណ្ណឹងបើការសំដែងធម្មទេសនាសំការវេលានឹងចប់មុននឹងចប់សូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបស័កបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ឃពេនៈសម្បត្តាព្រះធម៌ទេសនាសំដែងក្នុងនិទានជាតករឿងទី171សំការវេលានឹងចប់តែប៉ុណ្ណេះអាយអេវ៉ាំងនៈមោតស្សៈកេតវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈកេតវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននាវេលាកាសនេះនិងលោកម្ចាស់ជាព្រះធម្មកតិកាចារ្យដៃគូសំដែងពធទេសនាបុច្ឆាវិសេចនីដែលព្រះអង្គមានព្រះវត្តមានគង់ក្នុងទីនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជ្រះថ្លាដល់ពុទ្ធពស់អំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចៈឧបាណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគុណម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោះវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឯតោបរង្គមយង្គធម្មទេសនង្គទេសេសាមៈទីតីអំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មធៀបទាំងពីរព្រះអង្គនឹងរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់
ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនពលីអាកាសនេះគេត្រូវជាល្ងាចថ្ងៃកុហកដល់ថ្ងៃពុទ្ធ13រួចខែចែកឆ្នាំបសាញ់បញ្ញស័កពុទ្ធសករាជ2556ត្រូវតែថ្ងៃទី8ខែឧសភាឆ្នាំ2013កម្មវិធីបុណ្យនេះគឺប្រារព្ធធ្វើនៅនឹងគេហដ្ឋានរបស់អ្នកស្រីមានននស្ថិតនៅនឹងភូមិព្រៃទាសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាស់ទៀនប្រធានប្រាំបុណ្យគឺមានអ្នកស្រីមានននព្រមទាំងបងនិងប្អូនលោកមូលខំនិងអ្នកស្រីវ៉ាប៉កព្រមទាំងបុត្រលោកមានសុកនៅនិងអ្នកស្រីហ៊ានកំស្រីព្រមទាំងបុត្រលោកភួងខ្លាំងនិងអ្នកស្រីសំរិទ្ធនាវីព្រមទាំងបុត្រលោកមឿនសាវុតនិងអ្នកស្រីគុន្ធាព្រមទាំងបុត្រលោកណែមសុផាតនិងអ្នកស្រីមៀកសុកសានព្រមទាំងបុត្រទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពធ្វើពិធីបុណ្យបច្ច័យ4និងចម្រើនព្រះជន្មជូនចំពោះទៅដល់លោកឪពុកមេឃមាននិងអ្នកម្ដាយខណ្ឌនួនឯណាជូនមួយណាអ្នករស់នោះអត់មានអ្នករស់ណាតើដាក់ឈ្មោះនេះដាក់សិនអ្នកស្លាប់វិញអញ្ចឹងលោកអានតាមនឹងតើអញ្ចឹងលោកអានតាមនឹងលោកមិនដឹងថាអ្នករស់អ្នកស្លាប់តើអញ្ចឹងជូនឲ្យអ្នកណាអ្នករស់សម្រាប់ប្រជជនមានននហ្នឹងណាអញ្ចឹងដើមបនខ្លួនឯងបានប្រជជនខ្លួនឯងណាបាទអត់តម្លាក់ឯងអញ្ចឹងហើយត្រូវធ្វើតក្ខិណានុប្រទានជូនលោកឪពុកមិនមានហ្នឹងហ៎នឹងអ្នកស្លាប់ហ្នឹងអ្នកម្ដាយខណ្ឌនួនព្រមនឹងស្វាមីក្រូចពេជ្រនិងកូនប្រុសពេជ្រវណ្ណាកូនស្រីពេជ្រចំណានលោកអ៊ំវ៉ាលោកអ៊ំស្រីណៃព្រមទាំងយេតិកាទាំង7សន្តានចឹងពិធីបុណ្យនេះក៏ម្ចាស់ទីនប្រធានបុណ្យបានរតនីខ្ញុំកណាអាភិបពីព្រះអង្គគង់នៅវត្តបទុមវតីរាជវរារាមទាំងពីព្រះអង្គគឺលោកម្ចាស់ព្រះអង្គបញ្ញាសីលៈវិរោចតិឆាតសុឆេតគង់នៅកុដិលេខ18វត្តបទុមវតីខ្ញុំកណែអាភិបគង់នៅកុដិលេខ7វត្តបទុមវតីបានឱកាសទទួលការនិមន្តសម្ដែងធម៌ទេសនាបច្ឆាវិស័យជនីក្រែ2ហើយក៏តម្រូវតាមទឹកចិត្តរបស់ម្ចាស់ទានប្រធានបុណ្យដាក់បុណ្យតាមលោកធ្វើម៉េចឲ្យបានលោកនឹងបានលីបុណ្យក្រោយនឹងល្អញាតិញោមបិណ្ឌបុណ្យខ្លះគេតម្រូវលខោនឲ្យបានលខោនបានគេតម្រូវលោកតើបើតម្រូវលោកលោកអត់បានតែលខោនមើលលខោនអត់លោក
បើនឹងតាមចិត្តញាតិញោមទេណាញោមណាប៉ុន្តែនៅក្នុងព្រះសាសនានេះបុណ្យអីក៏ដោយឲ្យចេញពាក្យថាបុណ្យបច្ច័យ4ចម្រើនបជនតក្កិណានុពទានបុណ្យអបិស័យបុណ្យបច្ចុះខន្ធសីមាបុណ្យវេបុណ្យដាបុណ្យអីក៏ដោយឲ្យតែចេញពាក្យតបុណ្យត្រូវផ្ដល់ចេតនាមុនជាខាងដើមគឺបព្វពចេតនាឬក៏ហៅថាបព្វចិត្តចិត្តនឹងខាងដើមជាមុនទើបបានប្រព្រឹត្តចេញទៅជាបុណ្យហើយបើយើងចេញចិត្តយើងផ្គងមកលខោនមុនអានឹងទៅលខោនណាអានឹងវាអញ្ចឹងណាខ្ញុំក្នុងសាសនានឹងថាពិបាកក៏ថាបានថាស្រណុកធ្វើក៏ថាបានតែពិបាកធ្វើពិបាកតែអ្នកដែលមិនចង់ធ្វើបុណ្យអ្នកធ្វើបាបហើយមកធ្វើបុណ្យពិបាកតែដែលថាស្រណុកធ្វើស្រណុកចំពោះអ្នកគេចង់ធ្វើបុណ្យមែនទេញាតិញោមដូចស្ដាប់លោកទេថាសរណុកស្ដាប់វាចំពោះតែញោមណាដែលចង់ស្ដាប់ដែលពិបាកស្ដាប់ចំពោះតែបុគ្គលណាមិនដែលស្ដាប់លោកទេនេះវាទៅជាអញ្ចែញោមឯងមនុស្សយើងមាននិស្ស័យខុសគ្នាតើមាននិស្ស័យខុសគ្នាខ្លះក៏ចូលចិត្តធរអាខ្លះក៏ចូលចិត្តចម្រៀងចបៃអាយ៉ៃយីគេលខោនខ្លះក៏ចូលចិត្តរឿងលបែងលបាំខ្លះក៏ចូលចិត្តលេងលបែងខ្លះក៏ចូលចិត្តអបាយមុខខ្លះក៏ចូលចិត្តប្រព្រឹត្តបុណ្យអញ្ចឹងបានន័យថាសត្វលោកមិនដូចគ្នាទេបើមិនដូចគ្នាទេសំបីតែនៅក្នុងព្រះសាសនាតែមួយក៏ចរិតលក្ខណៈរបស់អ្នកកាន់សាសនាតែមួយហ្នឹងចរិតលក្ខណៈខុសគ្នាគោលដៅរបស់ពុទ្ធព្រះអង្គណែនាំសត្វឲ្យទៅរកក្តីសុខតែមួយតែសាវករបស់ព្រះអង្គត្រូវធ្វើដំណើរដើរខុសគ្នាដើរទៅជើងដើរទៅត្បូងដើរទៅលិចដើរទៅកើតតែគោលដៅតែមួយបុណ្យដែលត្រូវធ្វើដូចគ្នាត្រូវចេញនៅជាបុណ្យជាទានចេញទៅជាសិលចេញទៅជាភាវនាចេញទៅជាសមាធិចេញទៅជាបញ្ញាយ៉ាងណាយ៉ាងណាតែផ្លូវដែលត្រូវទៅនោះគឺត្រូវតែទៅផ្លូវតែមួយមិនអញ្ចឹងឯងញោមអីសោកថ្ងៃនោះអញ្ចឹងហ៎ណេតហេសន្តិបរังសុខខੰងមិនមានសុខក្រៅអំពីសេចក្តីស្ងប់ទេគោលដៅរបស់ព្រះអង្គអញ្ចឹងទោះបីមិនដល់សន្តិធម៌មិនដល់ថ្នាក់ធរដល់ដងឧត្តមលោកតរៈធរក៏ដោយយើងប្រើពាក្យថាមិនមានសុខដតីក្រៅពីសេចក្តីស្ងប់ទាំងនៅក្នុងវត្តដាក់នឹងក៏ដោយរស់នៅជាមួយនឹងសេចក្តីស្ងប់ទាំងស្ងប់នៅក្នុងវត្តដាក់នឹងក៏នាំមកនៅសុខដូចគ្នាសុខមិនយាយីគេសុខមិនបៀតបៀនគេសុខមិនចងអាឃាតគេសុខមិនចរណែនគេអាហ្នឹងគេហៅស្ងប់មែនទេអានយកស្ងប់ទេប៉ុណ្ណាសុខមិនទោមនស្សជាមួយគេសុខមិនសៅបងជាមួយគេសុខមិនអំពុលទុកតែរឿងរបស់គេច្រើនជាងរបស់ខ្លួនអាហ្នឹងឯងជាផ្លូវសុខ
ហើយបើថាសក់ដែលនាំយកនៅរឿងគេមកជាមួយនោះសក់ដែរតែសក់មិនសម្បូរអាឡៃតែសក់សក់ចឹងទៅគេប្រាប់រឿងចេះទៅក្តៅជាមួយគេទៅអាហ្នឹងហើយដែលថាសក់អត់សម្បូរចឹងបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងសេចក្តីមួយតគាថាមួយព្រះអង្គសម្ដែងគោរពលើនាងបដាចារាដែលមកចូលគាល់ព្រះទាំងទឹកភ្នែកជោគខ្លួនទាំងខ្លួនឯងនឹងដែលមិនមានស្មារតីនៅឃុំក្រងដល់មកជួបព្រះទាំងខ្លួនមិនមានសម្លៀកបំពាក់ទៀតមកជួបព្រះព្រះអង្គថាមនាលប្អូនស្រីចូលតាំងសតិឡើងកាលនោះនាងអត់ស្ងប់ទេញោមប្តីស្លាប់កូនស្លាប់កូនស្លាប់ហើយម៉ែឪហើយនឹងបងប្រុសស្លាប់ទៀតទៅជាយំយំហើយទៅជាសើចវិញកាលណាយំហើយចេញសើចវិញអានឹងគេហៅមនុស្សអីញោមនោះឈួតបាទតែយំហើយទៅជាសើចវិញចឹងហ่ะគាត់នឹងចឹងมันមានអ្នកណាជាទីពឹងឯងញាតិញោមតំណើតំណងរឿងហ្នឹងញាតិញោមចេះធ្លាប់ស្ដាប់រឿងប្រឡោមលោកកាលពីដើមនៅតូចតូចអីអាម៉ាឃើញចាស់ចាស់គាត់បើកអារ៉ាត់យោធំធំមកដល់មានរឿងហ្នឹងឯងនិទានរឿងនាងបដាចាបោះជាតិបោះអាអឹមមកញាតិញោមធ្លាប់ស្ដាប់ហ្នឹងហ្នឹងឯងចេះច្រើនកំសត់វេទនាលំបាកកូនសិទ្ធីញាតិញោមវេទនាលំបាកកំសត់ដោយសាររឿងតាមស្វាមីទៅនៅហើយស្វាមីស្លាប់កូនស្លាប់មាតាស្លាប់បិតាស្លាប់និងបងប្រុសស្លាប់ទៅជាមនុស្សលប់សតិយូរយូរទៅគេចោលគេគប់ដោយដំដីដោយដំថ្មក្មេងក្មេងយកដីខ្សាច់យកទៅរោយលើសក់លើក្បាលគេស្អប់គេខ្ពើមព្រះដំណើរវិភាកព្រះអង្គទ្រង់ប្រមាណមើលឃើញថាបើក្រៅអំពីតថាគតមិនមានអ្នកណាជួយនាងបដាចារានឹងបានទេចឹងហើយព្រះអង្គទ្រង់ធ្វើពុទ្ធានុភាពរបស់ព្រះអង្គឲ្យនាងនឹងឈួតមែនប៉ុន្តែដើរចូលវត្តចេតបុណ្យចូលនោះមនុស្សបងស្ដាប់ធម៌ចឹងឲ្យញោមចូលមកដល់ក្បាលដើមឯនោះគេលែងឲ្យចូលចាប់ធម្មតាមនុស្សឈួតដោយពងស្ដាប់លោកទេអញ្ចឹងបើចូលមកញោមមកចូលដែរដេកចាំបើមកចូលទេគេខាត់គេដេញទៅវិញតែព្រះអង្គទ្រង់ត្រាស់ថាមនាលអ្នកទាំងឡាយចូលឲ្យនាងចូលមករកតថាគតមកនាងបើអត់តថាគតគ្មានអ្នកណាជួយនាងទេព្រះដ៏មានឫទ្ធិត្រាស់អញ្ចឹងមនុស្សបើកផ្លូវឲ្យចូលមកញាតិញោមចូលមកដល់ថ្វាយអង្គមព្រះអង្គទាំងខ្លួនឯងទៅនอนកោបអត់មានសម្លៀកបំពាក់មានបុរសម្នាក់ចិត្តធរយកសម្ពុតរុំខ្លួនរបស់គាត់ហ្នឹងហុចឲ្យនាងរុំខ្លួនក្រៅដល់ព្រះអង្គថាមនាលប្អូនស្រីចូលមានសតិឡើងច្លែងឈួតញាតិញោមឈប់ឈួតហើយក៏រៀបរាប់ប្រាប់ព្រះអង្គពីទុក្ខសោកនឹងបបិទ្ធព្រះអង្គកូនខ្ញុំព្រះអង្គស្លាប់ប្តីខ្ញុំព្រះអង្គស្លាប់មាតាបិតាបងប្រុសជាទីស្រឡាញ់ស្លាប់ខ្ញុំព្រះអង្គកើតទុក្ខដោយអារម្មណ៍រវើរវាយមិនស្ងប់ដោយសេចក្តីទុក្ខនេះគ្របសង្កត់ព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលប្អូនស្រី
ទឹកមហាសមុទ្រទាំង4គឺជាទឹកមហាធំតែនៅតិចជាងទឹកភ្នែកដែលត្រូវបង្ហូរចុះដោយសារសេចក្តីຕົកនឹងវាច្រើនជាងទឹកមហាសមុទ្រហេតុអ្វីក៏បងអូនស្រីនៅប្រមាទទៀតអ្នកព្រះអង្គទ្រង់ត្រាស់អញ្ចឹងខ្ញុំទៀតខ្ញុំហើយនៅព្រះអង្គត្រាស់អញ្ចឹងបើដឹងទៅវាຕົកអញ្ចឹងទៅហើយទឹកភ្នែកហូរជោកខ្លួនអញ្ចឹងទៅហើយហេតុអីក៏បងអូនស្រីនៅប្រមាទទៀតយើងសោកថ្ងៃអញ្ចឹងដែរដឹងដល់ប្របាកដឹងដល់ຕົកអញ្ចឹងទៅហើយហេតុអីក៏មិនព្រមស្ដាប់ធម៌កំព្រមធ្វើទៀនកំព្រមសំសិលនៅប្រមាទនៅសបាយនៅត្រេកអរហើយស្វែងរកសេចក្តីសុខសុខឯណាបែរញាតិញោមមើលរកមលុបត្រជាក់កណ្ដាលថ្ងៃក្តៅយកទឹកស្រោចស្មៅរកផលដំណាំពូជល្អមិនព្រមសាបគ្រាប់ល្អមិនព្រមដាំមិនជឿផលកាន់រងចាំព្រះជួយដោយមិនជួយបានទេញាតិញោមបានត្រង់ត្រាស់សំដែងទៀតថាបុត្រជាទីស្រឡាញ់នោះគឺមិនមានជាទីពឹងនឹងបុត្រជាទីស្រឡាញ់នោះនឹងមានជាទីពឹងមកពីណាបីដាមេដាជាទីស្រឡាញ់នឹងបានជាទីពឹងមកពីណាទ្រព្យសម្បត្តិនឹងបានជាទីពឹងមកពីណាបណ្ឌិតទាំងឡាយលោកជ្រាបរឿងនេះហើយគឺលោកតែងតែសង្រួមក្នុងសិលនិងជំរះផ្លូវទៅកាន់ព្រះនិព្វានដោយឆាប់រហ័សមិនបង្អង់យូរនេះត្រង់សេចក្តីនេះដែលអាត្មាចង់លើកឡើងមកដើម្បីបញ្ជាក់ក្នុងអត្ថន័យប៉ុណ្ណេះហើយបានជាកូនសេចក្តីដែលលើកឡើងត្រង់ព្រះពុទ្ធិកាព្រះអង្គសម្ដែងប្រារព្ធជាមួយនឹងនាងបដាចាហើយក៏ញាតិញោមអាចស្ដាប់ទៅយើងវិភាគទៅលើបញ្ហានឹងធរនេះមិនមែនសម្រាប់នាងបដាចាតែមួយទេគឺធរនេះសម្រាប់យើងអ្នកនៅព្រៃទីនឹងដែរសម្រាប់យើងអ្នកចោមចៅអ្នកពេញអ្នកកម្ពុជាអ្នកសកលលោកគឺមិនមែនតែធរសម្រាប់នាងបដាចានឹងទេឬទេញាតិញោមតើមិនមែនធរតែនាងបដាចាទេព្រោះនាងបដាចាក្រោយពេលស្ដាប់ធម៌ព្រះហើយនាងបោះហើយសម្រាប់សោតាក្រោយពេលដែលបានសោតាចូលបោះបោះហើយពិចារណាពេលដែលនាងចាក់ទឹក3ដងនោះនាងបានសម្រាប់ព្រះអរហន្តីប៉ុន្តែសម្រាប់យើងពនាងបដាចាសម្រាប់ព្រះអរហន្តហើយដោយមិនមានគ្រឿងសាងម៉ងជាប់ជំពាក់ជាពិសេសគឺអារម្មណ៍ដែលរវើរវាយដូចមុនហ្នឹងគឺអត់មានតែសម្រាប់យើងវិញយកមកវិភាគសម្រាប់យើងអ្នកដែលមានសេចក្តីទុកជាប់គ្នាជាមួយនឹងវត្តដាក់ហើយដែលយើងជាប់តាមប្រកិតគ្នារហូតបើសេចក្តីសុខក៏សុខមិនយូរដែរណាញាតិញោមសពថ្ងៃហ្នឹងណាញាតិញោមអើយបើសុខក៏សុខអត់យូរដែរណាអត់យូរទេហើយទុកក៏ទុកមិនយូរសុខក៏សុខមិនយូរផ្លែហ្នឹងឯងតែបើយើងដើរដល់វ័យដែលយើងចាស់ហើយអាហ្នឹងទុកដូចច្រើនជាងសុខវិញហើយព្រោះយើងត្រូវអោបជាមួយនឹងបញ្ចខន្ធរបស់យើងណត្ថិខន្ធាសមាទុក្ខាមិនមានទុកអីដែលស្មើដល់ខន្ធទេនេះញាតិញោមឯង
ចឹងហើយបានមានគតិលោកមួយលើកចំណុចនេះញាតិញោមចាំស្ដាប់ថ្មលើកមកដើម្បីប្រគេននឹងជូនញោមប្រគំចាស់លោកពិចារណាបុរស3នាក់ម្នាក់ពីកាដៃម្នាក់ទៀតពីកាជើងម្នាក់ទៀតពីកាភ្នែកអ្នកពីកាដៃតាំងពីតូចមករហូតដល់ពេញរូបពេញរាងពីកាដៃគាត់បានបន្លើពាក្យប្រាប់មិត្តភក្តិគាត់3នាក់ដឹងគាត់នឹងផាត់ណាតាំងពីតូចមកមិនដែលបានដៃគេទេបើសិនជាមានអ្នកវាយអ្នកតបអីគាត់វាយឈ្នះគេទេព្រោះអត់មានដៃវាយជាងនេះអាផាត់មួយអាផាត់ខុសគេបើសិនជាអត់ជើងក្រំដើរជាងសុកចិត្តមានដៃតែវាអត់ដៃខុសគេអាក្រក់ខុសគេបុរសម្នាក់ទៀតគាត់ពីកាជើងគាត់ប្រាប់ណែសំឡាញ់ខ្ញុំវាអត់មានជើងថាបើខ្ញុំបានដៃបានជើងវាក្រំបានអត់ដៃវាសើជាងញាតិញោមញាតិញោមមិនដែរពីរអ្នកនោះមួយអត់ជើងនេះគាត់ថាខ្លួនគាត់បើខ្ញុំមានជើងដូចបងឯងវិញខ្ញុំអត់ពិបាកទេចៃដនដើរទៅណាខ្មោចលងឲ្យសំណុករត់ចាំបើមានតែដៃអត់មានជើងដៃនឹងរត់ទាន់ជើងអញ្ចឹងអាផាត់ខុសគេបុរសទី3គាត់ថាអ្នកទាំងអស់គ្នាពីការតែដៃទេពីការតែជើងទេតែអ្នកទាំងអស់គ្នាមើលមុខគ្នាឃើញខ្ញុំមិនដឹងថាព្រះអាទិត្យនឹងសម្បល់យ៉ាងម៉េចផងហើយមិនដឹងថាប្អូនទាំងពីរហ្នឹងពីការដៃពីការជើងហ្នឹងមុខអាម៉េចផងអញ្ចឹងមិនមែនអ្នកទាំងពីរអផតទេខ្ញុំនេះអផតជាងគេគិតមើលអញ្ចឹងអើមែនយើងមកបែបម្នាក់គេគិតអញ្ចឹងខ្ញុំយើងមកបែបម្នាក់ចឹងក៏បដើគ្នាទៅដើរកាត់ភូមិអ្នកស្រុកទៅឃើញផ្ទះមួយឃើញផ្ទះមួយហ្នឹងក៏ឮសំឡេងគេស្រែកហៅអេអ្នកទាំងអស់គ្នាអញ្ជើញទៅណាចូលមកសិនមកវិសាទឹកវិសាអីហើយចាំទៅទៀតនាំគ្នាចូលទៅម្នាក់ពីកាដៃម្នាក់ពីកាជើងម្នាក់ពីកាភ្នែកចូលទៅវាឃើញតែផ្ទះតែវាមិនឃើញអ្នកហៅណាញោមហើយអ្នកខ្វាក់ហ្នឹងដឹងតែអត់ឃើញស្រាប់ទៅហើយប៉ុន្តែសំខាន់អ្នកពីការដៃពីការជើងមិនឃើញមនុស្សហៅសួយណាអ្នកហៅខ្ញុំនៅឯណាមិនឃើញថាខ្ញុំនៅឯណេះមើលទៅលើក្រែទៅឃើញពងសម្រាននៅលើក្រែម៉េចអ្នកឯងអញ្ជើញទៅណាមកណាតែខ្ញុំក្រោយពេលដែលបានគិតអំពីអវយវៈខ្លួនឯងហើយគិតថា3នាក់នេះអផាត់ណាមួយពីកាជើងមួយពីកាដៃមួយពីកាភ្នែកប៉ុន្តែបើពីកាបានផ្ទះធំតំណពោះដូចអ្នកអញ្ចឹងស្រួលណាមិនសូវពិបាកទៅបានអ្នកសម្រានលើក្រែនឹងប្រាប់ថាខ្ញុំដៃក៏មានជើងក៏មានភ្នែកក៏មានប៉ុន្តែកម្រើកមរួយអស់20ឆ្នាំទៅហើយណែញោមញោមអើយឥឡូវ4នាក់ណ៎ណាផាត់ជាងណ៎ឥឡូវហ្នឹង
មើជួយវិភាគមើគតិលោកនឹងតើមួយណាអផតជាងមួយណាបងអូនឯងពីការដៃតែបងអូនឯងនៅជើងដើរបានបងអូនឯងអត់ជើងតែបងអូនឯងមានដៃតណាមកណាបានបងអូននោះអត់ភ្នែកតែដៃជើងនៅខ្ញុំភ្នែកក៏មានដៃក៏មានជើងក៏មានតែកម្ដៅអត់រួចអស់20ឆ្នាំហើយមានតែផ្ទះភូមិតំណខ្ពស់មិនដែលបានឡើងទៅលើផងទេនៅតែលើគ្រែរហូតចឹងសារបញ្ជាក់ថាសត្វលោកនេះគ្មានណាលឹះណាទេមែនទេយាយនេះព្រោះអត់មានណាលឹះណាទេទោះបីមានកប់ប្រពកត្រូវតែមកច្រកក្រោមដីដូចគ្នាទីបំផុតគឺអញ្ចឹងបើទីបំផុតដូច្នោះយើងគួរនឹងវិភាគនៅក្នុងបញ្ហានេះដល់ដោយបញ្ញាយើងពិចារណាគួរលះនៅពេលវេលារបស់យើងខ្លះហើយយើងស្វែងរកនៅសេចក្តីល្អតាមបែបព្រះសាសនាដែលព្រះអង្គសម្ដែងផ្ដល់នៅសេចក្តីសុខសម្រាប់ខ្លួនឯងហើយយើងផ្ដល់នៅសេចក្តីសុខសម្រាប់អ្នកដទៃផ្ដល់សេចក្តីសុខសម្រាប់អ្នកដទៃហើយធ្វើជាប្រយោជន៍ដល់ខ្លួនឯងនិងធ្វើជាប្រយោជន៍សម្រាប់អ្នកដទៃដោយជាការជំរះសិលជាដើមហើយជំរះផ្លូវដើម្បីទៅកាន់ព្រះនិព្វានជាដើមទៅបានបុគ្គលនោះឯងជាមនុស្សមិនប្រមាទឬទេញាតិញោមព្រះអង្គទ្រង់បន្តនៅពាក្យថាមួយទៀតក្នុងសេចក្តីនោះព្រះអង្គទ្រង់សម្ដែងទៀតថាយោចវៈសសតាំងជីវេអបសតាំងបតបិយាតតិយបិយាឯកាហង្ជីវតាំងសាយោបសតោឧតយបិយាបុគ្គលអ្នកមានជីវិតរស់100ឆ្នាំតែមិនបានឃើញច្បាស់នៅការកើតនិងការវិនាសការរស់នៅរបស់បុគ្គលត្រឹមតែមួយថ្ងៃតែគេឃើញច្បាស់នៅការកើតនិងការវិនាសបុគ្គលនោះប្រសើរជាងនឹងបានសម្ដែងប្រពន្ធនាងបដាចារតដែលសមរតនីអនុផែបថាសាធុវោអស់លោកអស់អ្នកសាធុសពវរោប្រុសស្រីទាំងអស់ចឹងយើងបានស្ដាប់ហើយយើងពិចារណាបានណាញាតិញោមណាញាតិញោមយល់ដែរយល់ហើយណាព្រោះ100ឆ្នាំតែបើមិនយល់ពីការកើតនិងការវិនាសហើយមិនមានសេចក្តីល្អទេមិនស្មើគេអ្នករស់តែមួយថ្ងៃទេនេះយើងក្រានបើវិញណាញោមចឹងញោមក្មេងក្មេងអីបើថារូតបានធ្វើបុណ្យហើយកុំតូចចិត្តគេថាព្រោះឥឡូវនេះមានគេថាអូក្មេងចេះស្ដាប់លោកទេដែរអូទៅឯងត្រង់ត្រូវជាចាស់ទៀតតោះគ្នាលើចឹងគ្នាអៀនគ្នាឈប់ធ្វើញាតិញោមហ្នឹងហើយអញ្ចឹងពេលខ្លះចាស់ខ្លះក៏អត់ដែលបានស្ដាប់ធម៌មិនដែលបានធ្វើបុណ្យក៏មិនល្អដែរមែនទេញាតិញោមបានធ្លាប់លឺនៅតាជីអែគាត់ហ្នឹងអាយុ83ហើយគាត់ថាជាតិនេះពលដូចក្រាន់បើជាងព្រះទៅទៀតព្រះបានតែ8គុតឯង83ហីចង់អួតខ្លួនឯងក្រាន់បើជាងព្រះព្រះបាន8គុតប៉ុន្តែព្រះអង្គបានតែ2ព្រះអង្គអស់កិលេសហើយយើង83ហ្នឹង8កិលេសញុកអីថាក្រាន់បើជាងព្រះទៅទៀតអត់ប្រសើរទេណាញោមណាយើងគួរនឹងវិភាគសម្រាប់រូបយើងម្នាក់ទៅវិញទៅមកថាបើឲ្យសុខគេឲ្យសុខយើងវិញ
ហើយបើឲ្យຕົកគេគេឲ្យຕົកយើងវិញម្នាក់ម្នាក់ដណ្ដើមគ្នារស់ក្នុងវត្តសង្សារតែសុំឲ្យដណ្ដើមគ្នារស់តែប្រកបដោយសេចក្តីសុខសុខដល់ខ្ញុំនិងសុខដល់អ្នកដទៃបើឲ្យសុខខ្ញុំខ្ញុំឲ្យសុខគេបើគេឲ្យសុខខ្ញុំខ្ញុំឲ្យសុខគេវិញចេះញាតិញោមមានតាម្នាក់ក្នុងកតិលោកទៀតដែរគាត់មានកូនស្រីម្នាក់យាយស្លាប់ចោលទៅក្រអញ្ញុំដឹងរកស៊ីអីទេក្រប៉ិនគាត់បានផ្ដាល់ដំបូលមានដល់កូនកំមគាត់អាយុ16ឆ្នាំកូនណាឪគ្មានអីចែកឲ្យកូនទេមានតែពាក្យត្រឹមតែពីរឃ្លាប៉ុណ្ណោះចូលកូនចង់ចាំឲ្យតន្ទិញយកចោះពីអីទៅឪអញ្ជើញមានប្រសាសន៍មកខ្ញុំចាំទុកបើឲ្យសក់ខ្ញុំបើសិនឲ្យសក់ខ្ញុំខ្ញុំឲ្យសក់គេបើខ្ញុំឲ្យសក់គេគេឲ្យសក់មកខ្ញុំវិញបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំប៉ុណ្ណឹងឯងខ្ញុំឯងញោមឯងចាំនេះប៉ុណ្ណឹងបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំកូនចាំកូនទៅរកអស់ក៏តន្ទិញដេកប្រមើលចាំពាក្យហ្នឹងទៀតទៅណាមកណាតន្ទិញយកពាក្យហ្នឹងទៀតបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំថ្ងៃមួយក្នុងព្រះបរមរាជវាំងគេធ្វើពិធីមហោស្រពអញ្ចឹងបជានុរាសទាំងអស់គ្នាត្រូវបានឱកាសទៅលេងមហោស្រពក្នុងវាំងនាងហ្នឹងសុំឪទៅដែរប៉ុន្តែទៅលេងគេសបាយលាន់គាត់រវល់នឹងវត្តគាត់អត់ទៅនេះបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំជួននឹងព្រះរាជបុត្របុត្របស់ព្រះរាជានឹងអាមាត្យហ្នឹងក៏ដើរមើលបជានុរាសគេលោមានបញ្ហាអីអសន្នអន់ក្រអីមានបញ្ហាណាកើតឡើងពងយាងយាងជាមួយអាមាត្យជាមួយប្រោហិតជួបនាង16ឆ្នាំហ្នឹងញោមតែជួបដឹងអត់មាននិយាយជាមួយស្ដេចមានអីទេអត់បើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំអាហ្នឹងបើជួបនៅស្រុកខ្មែរគេថាឯងឈួតទេមិនស្រួលទេញោមតែអញ្ចឹងតន្ទិញតែអញ្ចឹងឯងព្រះជាក៏ហៅឲ្យអាមាត្យហៅហៅនាងហ្នឹងមើលជួបស្ដេចគេក៏ប្រងើយណាអញ្ចឹងក៏ទៅហៅនាងហ្នឹងមកព្រះជាបត់សួរនាងឯងល្ងថាម៉េចមិញណាបាទពេទ្យព្រះរាជបុត្រឪពុកខ្ញុំព្រះអង្គផ្ដាំថាបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំអញ្ចឹងព្រះរាជបុត្រនឹងចောက်សាក់ចាំមើលអញឲ្យទុកនាងនឹងមើលនាងនឹងមានសមត្ថភាពអីឲ្យទុកយើងវិញបើរាសធម្មតាណែញាតិញោមខ្សឹបប្រាប់អាមាត្យអាមាត្យទៅប្រាប់អ្នកចម្អិនអាហារធ្វើចំណិតនំណាមួយដល់ប្រណិតដែលជានំដល់ថ្លៃធ្នូធ្វើឲ្យឆ្ងាញ់ហើយដាក់ថ្នាំពឹសហើយថ្នាំពុលលីចូលគ្នាក្នុងដាក់ឲ្យនាងនឹងស៊ីម្ដងមើលចាំមើលវាឲ្យຕົកអីគិតអញ្ចឹងណាញោមអាម៉ាក៏ទៅប្រុចទៅប្រាប់គេឲ្យសពគ្រប់ហ្នឹងធ្វើនំហើយយកមកវិញយកមកវិញដើររនាងហ្នឹងដើររឲ្យឃើញនាងហ្នឹងក៏ហៅនាងហ្នឹងមកអើឥឡូវយើងពេញចិត្តពាក្យនាងឯងថាណាបើឲ្យសក់អ្នកដតីបើឲ្យសក់គេគេឲ្យសក់ខ្ញុំបើឲ្យទុកគេគេឲ្យទុកខ្ញុំអញ្ចឹងយើងសន្តិតីនឹងពាក្យដឹងណាជូននំនេះជូននាងឯងបរិភោគ
ធម្មតាគ្នាក្រពរិជាឲ្យនរណាមិនអោណាញោមណោះណាញោមព្រៃទីណោះបើគេឲ្យឲ្យមិនអោអាធម្មតាគេស្ដាច់កូនពរិជាបុត្រកូនស្ដាច់ណាពរិជាបុត្រស្ដាច់ឲ្យអោបាននំនឹងមកបើកមើលទៅវាប៉និតពេកញាតញោមទេបន្ទុកឲ្យឪពុកនៅផ្ទះបែបល្អជាងឯងក្មេងដូចវាមិនស័កសមទេមកហូបឆ្ងាញ់តែឯងទៅគាត់នៅផ្ទះអូងាយបានអីហូបឆ្ងាញ់ឆ្ងាញ់ទេយកផ្ញើឪទៅមកយកទៅផ្ញើឪទៅញាតញោមតែយកទៅផ្ញើឪទៅតានោះទៅដល់បើកមើលឃើញប៉និតអញ្ចឹងគាត់គិតការដែលឯងអត់ក្រវេទនាលំបាកគ្មានអីទទួលទានបរិភោគឆ្ងាញ់អញ្ចឹងកាលវេទនានោះបានអាចារ្យវត្តឲ្យតើផ្អើផ្អើនឹងយកអង្គមកឲ្យយកបាយសល់ពីលោកមកឲ្យចឹងជូនអាចារ្យវត្តត្មងទៅរបស់ល្អយកតើអាចារ្យវត្តទៅញោមបាទដល់អាចារ្យវត្តបានហើយគាត់គិតដែរហឹមរបស់ឆ្ងាញ់ហ្នឹងណាឯងទៅវត្តបាននំបាននែកបានបាយទឹកដោយសារដូនជីគេរៀបចំទុកដាក់អោនហើយបានឆ្ងាញ់អញ្ចឹងគូណាស់ដឹងគុណដូនជីយកឲ្យដូនជីហូបត្មងទៅអញ្ចឹងឲ្យទៅដូនជីទៅញោមដល់ទៅដល់ដូនជីហ្នឹងគាត់ថានំនែកមហោបហាឆ្ងាញ់មិនឆ្ងាញ់ក្តីនៅលើគាត់តែអ្នករៀបប្រគេនលោកឥឡូវត្រូវមកដល់អាត្មាអញរបស់ល្អអញ្ចឹងមានតែប្រគេនលោកគ្រូចៅវត្តិកាប្រគេនគ្រូចៅវត្តិកាទៅញោមនឹងសំណាងឯងមិនប្រគេនលោកប៉ាឡោដល់ប្រគេនខ្ទេចលោកគ្រូចៅវត្តិកានេះលោកបាននំបណិតនំល្អអញ្ចឹងតោះចោះធម្មតារបស់បណិតគឺរបស់ពរិជាញាតញោមអញ្ចឹងនឹកឃើញណាដឹងគុណអ្នកជួយកសាងវត្តពីណាអញ្ចេះអូលោកសេដ្ឋីជួយកសាងវត្តតែធម្មតាកាលណាបានរបស់ល្អល្អនឹកឃើញគេអ្នកជួយកសាងវត្តទៅណាញោមដឹងគុណយកនំហ្នឹងយកទៅជូនលោកសេដ្ឋីតើដល់លោកសេដ្ឋីនេះតើបានធ្វើសេដ្ឋីដោយសារមហាអបរាជព្រោះមហាអបរាជហ្នឹងឯងអ្នកខ្ចង់អ្នកផ្ដើមទំនប់បំរុងឲ្យយើងបានជាសេដ្ឋីឥឡូវមានតែមហាអបរាជទេមិនអាចភ្លេចគុណគាត់ទេយកទៅឲ្យមហាអបរាជទៅមហាអបរាជតើឯងឯងបានមហាអបរាជដោយសារស្ដេចយកទៅថ្វាយស្ដេចដល់ស្ដេចបាត់ស្ដេចឯណេះបើកមកអើអាបណិតអញ្ចឹងសំអីរៀសធម្មតានោះមានយើងសំយាតខ្ទេចយាតខ្ទេចបែកចំពោះមាត់គល់សកត់ទៅញោមបរិជាបុត្រមានដឹងបៃតាសោយឯណាបៃតាឯណេះអ្នកសោយបរិជាបុត្រអ្នកធ្វើធ្វើដាក់ឲ្យនាងនោះទីបំផុតសោយទីបង្គត់បៃតាខ្លួនឯងអញ្ចឹងអាម៉ាក់កងតបចេញរៀបបញ្ជាចាប់អ្នកបំពល់ឆ្នាំញាតញោមចាប់ដំបងគេមហាអបរាជទេខ្ញុំមកដឹងទេនំនេះខ្ញុំមិនធ្វើទេណៃបានពីណាបានពីសិទ្ធិអញ្ចឹងអត់តាន់ដោះលែងអបរាជទេទៅចាប់សិទ្ធិមកទៀតសួរសិទ្ធិដល់បានមកពីណាបានពីលោកគ្រូចៅវត្តិកាចាប់ចៅវត្តិកាមកទៀត
សួរចៅអធិការបានពីណាបានពីដូនជីសួរដូនជីបានពីណាបានពីអាចារ្យវត្តតសួរអាចារ្យវត្តបានពីតាព្រាមម្នាក់អ្នកដល់តាព្រាមនឹងកាប់ទុកហើយញាតិញោមបិទទុកកាលណាប្រាប់តាបានពីកូនមកប្រកាសគេចាប់កូនយកទៅហើយចឹងទោះបីកលៈទេសៈណាអ្នកមានគុណក៏មិនដែលធ្វើឲ្យកូននឹងវិនិច្ឆ័យដោយសារខ្លួនដែរឃើញទេញាតិញោមគេចាប់តានឹងយកទៅប្រហារជីវិតអត់មានគិតអីទេសំពេនោះនាងក៏ត្រឡប់មកពីរត់អស់វិញឃើញគេចាប់បិតារត់ទៅតាមចាប់ឪនឹងរត់ទៅតាមយកទៅទៅកន្លែងគេប្រហារជីវិតនឹងនាងទៅតាមទៅតាមប្រាប់គេថារឿងនេះអត់តក្កិនរឿងឪពុកខ្ញុំទេនំនេះគឺខ្ញុំទេដែលអ្នកឲ្យឪខ្ញុំតែនំនេះក៏ខ្ញុំមិនមែនបានពីណាដែរគឺបានអំពីព្រះរាជបុត្រសួរព្រះរាជបុត្រនៅឯណាតើនៅសួនពពាតព្រៃបាញ់សាច់ឯណោះនាំតំណឹងទៅដល់ព្រះរាជបុត្រថាបិតាសោយទីបង្គត់ដោយសារនំឈ្មោះនេះឈ្មោះនេះទៅដល់ខ្លួនឯងដល់ខ្លួនឯងនឹកឃើញពាក្យនាងហ្នឹងបើឲ្យຕົកគេគេឲ្យຕົកខ្ញុំវិញឃើញទេញាតិញោមញាតិញោមអើយលឺដែរបើឲ្យຕົកគេគេឲ្យຕົកខ្ញុំវិញខុសចិត្តញាតិញោមចាប់ពីបិតាសោយទីបង្គត់មកត្រូវឡើងសោយរាជតាមរនាងនឹងមកធ្វើប្រពន្ធតបានយកនាងនឹងបានធ្វើមហេសីទៅចប់ដោយបរិបូររឿងហ្នឹងបានជាកតិមួយមកគិតបើឲ្យសក់គេគេឲ្យសក់យើងវិញឮទេញាតិញោមតែបើឲ្យຕົកគេគេឲ្យຕົកយើងវិញហើយមើលថារាជមានអំណាចមានបុណ្យស័ក្តិអីត្រូវមកឲ្យទុកពរីជាទីបំផុតបិតារបស់ខ្លួនឯងសោយទីមង្គតដោយស្នាដៃនំដែលដាក់ឆ្នាំពឹសឆ្នាំពុលនោះសូមឲ្យញាតិញោមទាំងឡាយរស់ប្រកបដោយសេចក្តីសុខដល់ខ្លួនឯងនិងអ្នកដទៃអនុមោទនាការសម្ដែងធម៌ចប់ប៉ុណ្ណេះឯងអេវ៉ាំង